ចុយវិញមកវិញនេះលេងម៉ូតម៉ែចេញក្បាលចេញក្បាលមកអានេះមែនហើយឯតិចគេបែនវិញតិចគេដកវិញចោលអាវិញដាក់ម៉ូត ព្រឹកនេះគឺខ្ញុំមានរឿងដ៏ហួសចិត្តមួយគ្នាយើងគឺ fan ខ្ញុំគឺជេរខ្ញុំថាខ្ញុំលេងម៉ូដអីចឹងគ្នាយើងមុនដំបូងគឺហៅខ្ញុំចូលក្នុងក្រុមគ្នាយើងគឺនិយាយថា fan ខ្ញុំអីចឹងស្រាប់តែ9ខ្ញុំបាញ់មួយស្មើបាញ់មួយស្មើទៅបាញ់ចាញ់ខ្ញុំគឺជេរខ្ញុំតែម្ដងគ្នាយើងថាវីដាក់ម៉ូដគឺខ្ញុំបាន record វីដេអូគឺអាអូននឹងនិយាយគ្នាឥឡូវបងប្អូនទៅស្ដាប់ទាំងអស់គ្នាគឺហួសចិត្តខ្លាំងមែនទែនគ្នាយើង អៃដអៃដអៃដមួយស្មើ បាញ់បាញ់ទៅទៅដល់ ចង់តែសវីទៅមកសវីចុយ បាញ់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 ទៅវិញ មួយថ្ងៃទិញ7សៅណាទិញ7សៅណា បាញ់ទីនេះ7ទៅហើយ អូតែ7សៅមកចាប់ហើយចាប់ហើយចាប់ហើយ ឥឡូវគ្នាយើងឥឡូវយើងធ្វើការបានបង្កើត custom ចូលបាញ់ឯគ្នាយើងគឺមកធ្វើការមកក្រាបបងអូននឹងចោលគឺសំដីលយខ្លាំងមែនតើគ្នាយើងគឺនៅសុកសុកគឺគ្នាគេហៅមកគឺថាវីកាកាតែម្ដងគ្នាយើងសម្រាប់គ្នាយើងណាដែលចង់ top up ពេជ្រតាម ID គ្នាយើងអាច top up តាម website មីតាបានគ្នាយើងគឺ link គឺខ្ញុំដាក់នៅខាងលើ caption ហើយនិងខាងក្រោម comment ណាគ្នាយើងជួយដាក់ម្នាក់មួយទៅគ្នាយើងដាច់ចិត្តមកបញ្ចូលមីតាគ្នាយើង ជុំបឹងឡើងបិណ្ឌម៉ានថ្ងៃនេះបិណ្ឌ4នេះគ្នាយើងចូលដាក់ម្នាក់មួយទៅគ្នាយើងកុំដាច់ចិត្តពេកទេគ្នាយើងដាក់ទៅគឺដាក់ភ្លាមគឺបានភ្លាមតែម្ដងគ្នាយើងតោះឥឡូវយើងមកធ្វើការបាញ់តែម្ដងគ្នាយើងគឺបាញ់ច្បាស់ខ្វល់ខ្លាំងមែនទែនគឺខ្ញុំបិទអូននឹងមួយគ្នាយើងបងប្អូនមើលទឹកដៃខ្ញុំហ៎គឺបងប្អូនខ្លះគឺខានឃើញខ្ញុំប្រែងយូរគ្នាយើងគឺធ្វើវីដេអូប្រែងយូរឯងចាំមើលថ្ងៃណាមួយគឺខ្ញុំធ្វើវីដេអូប្រែងទៀតគ្នាយើងដោយសារខ្ញុំអត់សូវមានពេលហ៎គ្នាយើងអត់សូវមានពេលធ្វើវីដេអូប្រែងទៅវារៀងបាក់ដែរអូគ្នាយើង ជាមួយចាំមើលខ្ញុំធ្វើវីដេអូប្រេងមួយបងប្អូនខ្ញុំឲ្យជេរទៀតឲ្យបងប្អូនល្អមើលអញ្ចឹងដូចកាលមុនឥឡូវគឺអត់សូវមានពេលទេសម្រាប់គ្នាយើងណាដែលចង់ទិញ hero ឬលក់ hero ដែលមានសុវត្ថិភាពអីគ្នាយើងបងប្អូនអាចធ្វើការទិញតាម page បងសត្វថៃ Gaming បានគឺ page គាត់គឺធានាសុវត្ថិភាពជូនបងប្អូន100%គឺមានលក់ hero ថោកថោកខ្លាំងមែនទែនគឺលើកមុនគឺគាត់ជួ sponsor ខ្ញុំ promote ដែរដោយការ3ខែមុនទៅពេលឥឡូវគាត់ជួយខ្ញុំ promote ទៀតឯគ្នាយើង គឺដាច់ sponsor គាត់ឡើង3ខែជាងហើយគ្នាយើងគឺគាត់អត់ជួយខ្ញុំប្រមូលឥឡូវគឺគាត់ជួយគ្នាយើងឥឡូវគឺយើងមានសង្ឃឹមធ្វើវីដេអូប្រែងហើយពេលគាត់ជួយប្រម៉ូទចឹងមានអារម្មណ៍ថាធ្វើវីដេអូបរយគ្នាយើងមានអារម្មណ៍ធ្វើវីដេអូឥឡូវតោះគឺយើងលេងចប់ហើយយើងទៅស្ដាប់ reaction អូននឹងជេរតោះ វិញមកវិញនេះលេងម៉ូតម៉ែចេញក្បាលចេញក្បាលមកអានេះមែនហើយឯតិចគេបែនវិញតិចគេដកវិញចោលម៉ែទៅវិញដាក់ម៉ូតទៀតហើយអាត់អីទេអាត់ចេញអាត់អាវិញដាក់ម៉ូត។